ថ្ងៃមុនខ្ញុំបានធ្វើតេស្តឈាមដើម្បីស្វែងរក DNA កោសិកាមហារីកអញ្ចឹងទៅខ្ញុំអត់បានលំអិតប្រាប់បងប្អូនទេប៉ុន្តែឥឡូវខ្ញុំបានលទ្ធផលហើយអញ្ចឹងក្រោយពីបានលទ្ធផលគាត់ចង់បងប្អូនចង់ដឹងថាតើអ្វីដែលខ្ញុំរកមើលកោសិកាមហារីកហ្នឹងគឺវាអាចបានមហារីកអីខ្លះអញ្ចឹងមហារីកដែលយើងរកឃើញហ្នឹងចំពោះមនុស្សស្រីគឺមាន10មុខតែបើបុរសសរីរាង្គបានតិចជាងយើងដោយសារតាមមនុស្សស្រីមានមហារីកសុដន់ហើយនិងមហារីកស្បូនអញ្ចឹងខ្ញុំនឹងប្រាប់ថាមហារីកដែលគេអាចមើល DNA ដល់យើងធ្វើតេស្តឈាមហ្នឹងគេអាចរកឃើញអីខ្លះទី1គឺមហារីកដើមទ្រូងសុដន់យើងហ្នឹងទី2មហារីកក្រពេញដៃស្បូន ovary ទី3គឺមហារីកលំពែងទី4គឺមហារីកពោះវៀនធំមហារីកកម្រាស់ស្បូន endometrium ហ្នឹងមហារីកកម្រាស់ស្បូនហើយមហារីកសួតមហារីកក្រពះហើយនិងក្បាលកក្បាលហើយនិងកកយើងហ្នឹងហើយចុងក្រោយគេគឺមហារីកផ្លូវរមាអាហារមានថ្លើមមានថង់ទឹកប្រមាណអញ្ចឹងទី9ទី10គឺមហារីក œsophage នេះគឺអាកំពុងចុះទៅតកំពុងអាហាររបស់យើងអញ្ចឹងគេអាចឃើញមហារីក10ប្រភេទហ្នឹងដែលគេអាចរកឃើញអញ្ចឹងក្រោយពីធ្វើតេស្តឈាមទៅលទ្ធផលយើងចាំងប្រាប់ហើយនឹង18ថ្ងៃ18អាចទៅ20ថ្ងៃហើយនៅពេលដែលវាឃើញវិជ្ជមានវានឹងបកឲ្យយើងថាមានករណីអវិជ្ជមានមានករណីសង្ស័យហើយនិងមានករណី positive កាលណារង្វាស់វាធំជាង3អញ្ចឹងភាពពិតប្រាកដនៃតេស្តភាពពិតប្រាកដនៃតេស្តគឺ specific sensitivity បាន78% specificity វាបានដល់ទៅ99.8%ហើយ positive predictive value 58%ហើយ negative predictive value 99.9%ហើយ accuracy of tissue organ prediction នឹងបាន84%អញ្ចឹងអ្វីដែលខ្ញុំបារម្ភគឺការដែលខ្ញុំខ្លាចមានកោសិកាកើតទុំកើតឬក៏យើងដំណាក់កាលដំបូងយើងអត់ដឹងអញ្ចឹងតេស្តនេះគឺសំខាន់បងប្អូនអាចដឹងថាយើងអាចមានសែនកើតជំងឺមហារីក10មុខអត់។